សម្ដេចតេជោរំលឹកដល់រដ្ឋាភិបាលកុំចរចាទ្វេភាគីជាមួយថៃលើបញ្ហាសមុទ្រនិងណែនាំឲ្យដើរត្រង់ទៅរកយន្តការច្បាប់សមុទ្រឆ្នាំ1982សម្ដេចតេជោបានរំលឹកដល់រដ្ឋាភិបាលសូមកុំបើកការចរចាទ្វេភាគីណាមួយជាមួយថៃលើបញ្ហាសមុទ្រនិងណែនាំឲ្យដើរត្រង់ទៅរកយន្តការច្បាប់សមុទ្រឆ្នាំ1982តាមរយៈបណ្ដាញសង្គមនារសៀលថ្ងៃទី12ខែមេសានេះសម្ដេចតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីបានសរសេរថាកាលពីថ្ងៃទី11ខែឧសភា2026មានការចុះផ្សាយដោយសារព័ត៌មានថៃថាលោករដ្ឋមន្ត្រីការបរទេសថៃបាននិយាយថាក្រោមអនុសញ្ញាច្បាប់សមុទ្របន្ទាប់ពីលុបចោលអនុសារណៈយោគយល់គ្នាឆ្នាំ2001ត្រូវតែដំណើរការក្នុងក្របខ័ណ្ឌនៃអនុសញ្ញាដែលមានច្រើនដំណាក់កាលហើយវិធីសាស្ត្រចម្បងគួរតែជាការចរចារវាងភាគីទាំងពីរជាមុនសិនសម្ដេចតេជោបន្តថាប្រសិនបើការចុះផ្សាយនេះជាសម្ដីពិតរបស់លោករដ្ឋមន្ត្រីការបរទេសថៃមែននោះពាក្យថាវិធីសាស្ត្រចម្បងគួរតែការចរចារវាងភាគីទាំងពីរជាមុនសិនពាក្យនេះវាផ្ទុយស្រឡះជាមួយទៅនឹងសកម្មភាពរបស់ភាគីថៃដែលបានលុបចោល MOU 2001ដោយឯកតោភាគីដែលបានលុបចោលក្របខ័ណ្ឌនៃការចរចាទ្វេភាគីរួចស្រេចទៅហើយសម្រាប់ដែនសមុទ្រត្រួតស៊ីគ្នាក្នុងឋានៈជាប្រមុខរដ្ឋស្ដីទីសម្ដេចតេជោសូមរំលឹកដល់រាជរដ្ឋាភិបាលសូមកុំបើកការចរចាទ្វេភាគីណាមួយជាមួយថៃលើបញ្ហាសមុទ្រនិងសូមដើរត្រង់ទៅរកយន្តការច្បាប់សមុទ្រឆ្នាំ1982តែម្ដងដោយមិនរងចាំការយល់ព្រមណាមួយពីភាគីថៃនោះឡើយសម្ដេចតេជោបន្ថែមថាកាលពីថ្ងៃទី6ខែឧសភា2026ខ្ញុំបានក្រើនរំលឹកម្ដងរួចហើយថាកុំបង្កើតយន្តការទ្វេភាគីថ្មីជំនួសឲ្យយន្តការទ្វេភាគីចាស់ដែលថៃលុបចោលយើងសោកស្ដាយដែលថៃលុប MOU 2001ចោលតែយើងក៏អរគុណថៃដែលបានជួយយើងឲ្យប្រើប្រាស់យន្តការអន្តរជាតិជំនួសវិញសម្ដេចធិបតីការដាក់ឲ្យអនុវត្តច្បាប់កាតព្វកិច្ចយោធាគឺពិតជាមានសារៈសំខាន់និងមិនអាចខ្វះបាននៅក្នុងការរួមចំណែកធានាភាពរស់រានមានជីវិតរបស់ជាតិនិងការឯកភាពជាតិរបស់កម្ពុជាទាំងមូលសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានមានប្រសាសន៍ថាសម្រាប់កម្ពុជាដែលជាប្រទេសតូចនិងធនធាននៅមានកម្រិតប្រព័ន្ធកាតព្វកិច្ចតាមសេចក្តីត្រូវការជាក់ស្ដែងនិងជាជំរើសដែលសមស្របនៅក្នុងការពង្រឹងនិងបង្កើតកងទ័ពដើម្បីធានាឲ្យរាជរដ្ឋាភិបាលប្រមូលផ្ដុំកម្លាំងកងទ័ពបានយូរគ្រប់គ្រាន់សម្រាប់បម្រើឲ្យសេចក្តីត្រូវការចាំបាច់នេះគឺផ្អែកទៅលើបទពិសោធន៍ជាក់ស្ដែងអាស្រ័យហេតុនេះរាជរដ្ឋាភិបាលបានរៀបចំច្បាប់កាតព្វកិច្ចយោធាថ្មីដោយផ្អែកលើភាពចាំបាច់នៃបរិការជាក់ស្ដែងនិងឈរលើច្បាប់ដែលកំពុងមានជាធរមានដើម្បីឲ្យកាន់តែមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងក្លាយជាឧបករណ៍គតិយុត្តរឹងមាំនៅក្នុងពេលបច្ចុប្បន្ននិងទៅពេលអនាគតហើយបានគោរពស្នើសុំការអនុម័តពីរដ្ឋសភាដ៏ឧត្តមឧត្តមសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានធ្វើបទអន្តរាគមន៍ក្នុងសម័យប្រជុំវិសាមញ្ញនីតិកាលទី7លើរបៀបវារៈសេចក្តីព្រាងច្បាប់ស្តីពីកាតព្វកិច្ចយោធាកាលពីព្រឹកថ្ងៃទី12ខែឧសភា2026សម្ដេចធិបតីបានបញ្ជាក់ថាការស្វែងរកសន្តិភាពនិងការថែរក្សាសន្តិភាពមិនអាចសុំអ្នកណាជួយយើងក្រៅពីយើងជួយខ្លួនឯងការនេះហើយដែលជំរុញឲ្យរាជរដ្ឋាភិបាលត្រូវអនុវត្តច្បាប់កាតព្វកិច្ចយោធាមានលក្ខណៈគ្រប់ជ្រុងជ្រោយព្រមទាំងមានគោលនយោបាយនិងយុទ្ធសាស្ត្រប្រកបដោយសមត្ថភាពជំនាញខ្ពស់និងប្រកបដោយប្រសិទ្ធភាពសម្រាប់ប្រើពេលបច្ចុប្បន្នដូច្នេះច្បាប់នេះនឹងមិនត្រឹមតែជាឧបករណ៍ចាំបាច់ក្នុងការការពារជាតិនិងមាតុភូមិថែមជាមធ្យោបាយដ៏សំខាន់ក្នុងការកសាងកម្លាំងពលរដ្ឋប្រកបដោយសមត្ថភាពឆន្ទៈបម្រើសង្គមជាតិដែលជាប្រភពនៃកម្លាំងគ្រឹះនិងជាធនធានដ៏រឹងមាំមានតម្លៃមិនអាចកាត់ថ្លៃបានសម្រាប់សង្គមជាតិសម្ដេចធិបតីបានសង្កត់ធ្ងន់ថាការដាក់ឲ្យអនុវត្តច្បាប់កាតព្វកិច្ចយោធាឆ្នាំ2026នេះគឺពិតជាចាំបាច់និងមិនអាចខ្វះបាននៅក្នុងការរួមចំណែកធានាភាពរស់រានមានជីវិតរបស់ជាតិនិងឯកភាពជាតិរបស់កម្ពុជាទាំងមូលព្រោះវានឹងមិនត្រឹមតែរួមចំណែកដល់ការពង្រឹងនិងបង្កើតសមត្ថភាពរក្សាសន្តិភាពការពារអធិបតេយ្យភាពបូរណភាពទឹកដីកម្រិតខ្ពស់និងជួយពង្រឹងសមត្ថភាពធនធានមនុស្សប្រកបដោយវិន័យសីលធម៌វិជ្ជាជីវៈសមត្ថភាពនិងសុឆន្ទៈបម្រើជាតិមាតុភូមិ
បរដ្ឋចិនទាំងក្មេងទាំងចាស់នាំគ្នាផ្ទុះចិញ្ចឹមមាន់ធ្វើជាសត្វសំណប់ចិត្តនិងនាំដើរលេងដាក់ក្នុងរទេះរុញមើលថែដិតដល់ដូចសមាជិកគ្រួសារអញ្ចឹងថ្មីនេះប្រជាជនជាច្រើននៅក្នុងប្រទេសចិនបានផ្ទុះគំនិតនាំគ្នាងាកមកចិញ្ចឹមសត្វមាន់ជាសត្វចិញ្ចឹមជាទីស្រឡាញ់ជំនួសឲ្យសត្វពេញនិយមដូចជាឆ្កែឬឆ្មាព្រមទាំងមើលថែយ៉ាងដិតដល់មិនខុសពីសមាជិកក្នុងគ្រួសារឡើយការចិញ្ចឹមសត្វមាន់បែបថ្មីនេះទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមដោយភាគច្រើនមាតិកាអំពីមាន់តែងតែមានចំនួនអ្នកចូលទស្សនាយ៉ាងច្រើនជាក់ស្ដែងមាននារីម្នាក់នៅក្នុងខេត្តខ្វាំងតុងដែលមានកូនមាន់ចំនួន3ក្បាលបានញាស់ចេញមកហើយនាងបែរជាមានចិត្តស្រឡាញ់និងសម្រេចចិត្តចិញ្ចឹមពួកវាបន្តជំនួសឲ្យការយកទៅធ្វើជាអាហារទៅវិញក្នុងនោះដែរពូជមាន់ដែលនិយមចិញ្ចឹមបំផុតគឺមាន់សូត្រឬមាន់ថៃហឺដែលមានលក្ខណៈរោមទន់រលោងនិងមានអត្តចរិតស្លូតបូតងាយស្រួលចិញ្ចឹមហើយមានប្រវត្តិដ៏យូរលង់ជាង 2000 ឆ្នាំមកហើយនៅក្នុងប្រទេសចិនម្ចាស់មាន់ជាច្រើនបានបញ្ជាក់ថាមាន់មានភាពវៃឆ្លាតអាចចងចាំសំឡេងម្ចាស់និងបង្ហាញអារម្មណ៍បានម្យ៉ាងទៀតពួកវាមិនសូវមានបញ្ហារឿងក្លិនខ្លាំងឬជ្រុះរោមដូចទៅនឹងសត្វចិញ្ចឹមទូទៅឡើយហើយធ្វើឲ្យវាស័ក្តិសមបំផុតសម្រាប់ការចិញ្ចឹមនៅក្នុងទីក្រុងនិងក្នុងផ្ទះលើពីនេះក៏មានការមើលថែមាន់ក្នុងលក្ខណៈជាសត្វចិញ្ចឹមពេញសិទ្ធផងដែរដូចជាការស្លៀកពាក់ឲ្យវាប្រើខ្សែដឹកនាំដើរលេងដាក់ក្នុងរទេះរុញឬសំបីតែឲ្យដេកជាមួយម្ចាស់ដែលនេះឆ្លុះបញ្ចាំងពីចំណងមិត្តភាពកាន់តែស៊ីជម្រៅរវាងមនុស្សនិងសត្វមាន់យ៉ាងណាមិញអ្នកចិញ្ចឹមមួយចំនួនយល់ឃើញថាការចិញ្ចឹមមាន់ជួយកាត់បន្ថយភាពតានតឹងនិងការចំណាយប្រាក់តិចដោយថ្លៃចំណីអាហារជាមធ្យមក្នុងមួយខែមិនដល់30 យួនឬប្រហែល$4ឡើយតម្លៃទុរេននៅចិនធ្លាក់ចុះយ៉ាងគំហុកដោយសារការផ្គត់ផ្គង់លើសលប់ពីអាស៊ីអាគ្នេយ៍តម្លៃផ្លែទុរេនដែលគេធ្លាប់ចាត់ទុកថាជាផ្លែឈើប្រណិតនៅចិនបានធ្លាក់ចុះយ៉ាងគំហុកនាពេលបច្ចុប្បន្នខណៈភាពប្រសើរឡើងផ្នែកភស្តុភារបង្កភាពងាយស្រួលដល់ការផ្គត់ផ្គង់ដ៏ច្រើនលើសលប់ពីអាស៊ីអាគ្នេយ៍នេះបើតាមការចុះផ្សាយរបស់កាសែត VN Express ពីមុនអាជីវករនៅចិនធ្លាប់លក់ទុរេន200 យួនឬប្រហែល$29ក្នុង1គីឡូក្រាមប៉ុន្តែតម្លៃនេះបានចុះថោកជាងមុនឆ្ងាយណាស់សារព័ត៌មានស៊ីនហួរបានចេញផ្សាយថានៅផ្សារបោះដុំមួយនៅទីក្រុងគុនមីងខេត្តយូណានទុរេនពូជថៃម៉ាន់ថងឥឡូវនេះត្រូវបានគេលក់ក្នុងតម្លៃ28 យួនឬប្រមាណ$4ក្នុង1គីឡូក្រាមបើតាមអនឡាញអ្នកប្រើប្រាស់ទូទាំងប្រទេសចិនក៏អាចទិញផ្លែទុរេនដែលមានទម្ងន់លើសពី2គីឡូក្រាមនិងមានសាច់ល្អធំ6ក្លែបក្នុងតម្លៃត្រឹមតែ129 យួនគិតទាំងថ្លៃដឹកជញ្ជូនការធ្លាក់ចុះជាកំហុកនៃតម្លៃទុរេនបានក្លាយជាប្រធានបទក្តៅគគុកមួយលើបណ្ដាញសង្គមចិនកាលពីចុងខែមេសាដោយសារតែការដឹកជញ្ជូនជាច្រើនបានទៅដល់កំពង់ផែសមុទ្រនិងផ្លូវគោកចិនសេវាដឹកជញ្ជូនតាមរថភ្លើងថៃឡាវយូណានបានធ្វើឲ្យការដឹកជញ្ជូនទុរេនពីអាស៊ីអាគ្នេយ៍មកកាន់តែរហ័សជាងមុនសេវាកម្មនេះមានទាំងទូរថភ្លើងត្រជាក់13 អង្សាសេចេញពីកំពង់ផែឡាំឆាងបាងរបស់ប្រទេសថៃឆ្លងកាត់ឡាវទៅកាន់ទីក្រុងគុនមីងទុរេនថៃឥឡូវនេះត្រូវការពេលត្រឹមតែ26 ម៉ោងដើម្បីទៅដល់ទីក្រុងគុនមីងមិននឹងត្រឹមតែ2 ថ្ងៃដើម្បីដល់ជាង30ទីក្រុងនៅចិនភាពល្អប្រសើរនៃបណ្ដាញភស្តុភារបានកាត់បន្ថយពេលដឹកជញ្ជូនទៅដល់ទីក្រុងមីងជូត្រឹម5 ថ្ងៃពីប្រហែល1សប្តាហ៍កាលពីមុនខណៈអត្រាខូចធ្លាក់ចុះពី10មក 3% ដោយសារតែផ្លូវរថភ្លើងថ្មីជាលទ្ធផលតម្លៃទុរេនលក់រាយនៅចិនឌូបានធ្លាក់ចុះត្រឹម70 យួនមកត្រឹមប្រហែល40 យួនក្នុង1គីឡូក្រាមនេះបើតាមការចុះផ្សាយរបស់កាសែតចិន China Daily គួរបញ្ជាក់ថាចិនគឺជាទីផ្សារទុរេនដ៏ធំបំផុតរបស់ពិភពលោកដែលនាំចូលផ្លែឈើប្រភេទនេះក្នុងតម្លៃ$7.5 ប៊ីលានកាលពីឆ្នាំមុននៅនោះថៃផ្គត់ផ្គង់ប្រហែល$4 ប៊ីលានវៀតណាម$3.4 ប៊ីលានខណៈម៉ាឡេស៊ីកម្ពុជាឡាវនិងហ្វីលីពីនមានចំណែកទីផ្សារតូចតាចប៉ុណ្ណោះអ្នកជំនាញទុរេនម្នាក់បានប្រាប់កាសែត South China Morning Post ថាការដឹកជញ្ជូនតាមផ្លូវដែកផ្ដល់ជូនអ្នកនាំនៅជម្រើសដែលមានតម្លៃថោកជាជាងការដឹកជញ្ជូនតាមអាកាសជាមួយទៅនឹងហានិភ័យខូចផ្លែទាបជាងការដឹកជញ្ជូន
ខ្លួនតាមផ្លូវសមុទ្រនេះជំនាញđãថាផ្លូវរថភ្លើងចិនឡាវកំពុងក្លាយជាផ្លូវសំខាន់មួយសម្រាប់ការនាំចេញផ្លែទុរេនពីព្រោះធ្វើឲ្យមានតុល្យភាពរវាងល្បឿនថ្លៃដើមនិងការរក្សាគុណភាពផ្លែឈើឡាវថៃនិងវៀតណាមអាចទទួលបានអត្ថប្រយោជន៍ដោយសារតែទីតាំងទាំង3នេះគួរឲ្យកត់សម្គាល់ថាគណៈការគ្រប់គ្រងផ្លែទុរេនកើតឡើងអ្នកប្រើប្រាស់ចិនកំពុងផ្ដោតយកចិត្តទុកដាក់លើការកាន់តែខ្លាំងលើគុណភាពដែលជំរុញឲ្យក្រុមហ៊ុននាំចេញនៅអាស៊ីអាគ្នេយ៍រឹតបន្តឹងស្តង់ដារនិងការប្រើប្រាស់បច្ចេកវិទ្យាដូចជាប្រព័ន្ធទម្រាប AI និងប្រព័ន្ធតាមដាន QR ម៉ាឡេស៊ីនោះវិញក៏កំពុងធ្វើការជាមួយចិនដើម្បីការពារការដាក់ឈ្មោះនិងផ្ទៀងផ្ទាត់ភាពត្រឹមត្រូវនៃផ្លែទុរេនលំដាប់ខ្ពស់របស់ខ្លួនផងដែរចំពេលមានកង្វល់ថាផ្លែទុរេនបរទេសមួយចំនួនត្រូវបានគេផ្សព្វផ្សាយដោយខ្លែងថាជារបស់ម៉ាឡេស៊ីអ្នកជំនាញនិយាយថាការប្រកួតប្រជែងកំពុងផ្លាស់ប្ដូរពីតម្លៃទៅលើគុណភាព